ទស្សនិកជនជាទីគោរពមន្ត្រីនគរបាលអន្តោប្រវេសន៍ច្រកអន្តរជាតិអូស្ម័ចបានថ្លែងឲ្យដឹងនៅព្រឹកថ្ងៃទី7ខែមេសាឆ្នាំ2022ថាស្របពេលដែលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរជិតចូលមកដល់ប្រជាពលរដ្ឋខ្មែរបានចាកចេញពីប្រទេសថៃតាមច្រកអន្តរជាតិអូស្ម័ចក្នុងមួយថ្ងៃមួយថ្ងៃរាប់រយនាក់ស្របពេលដែលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរជិតចូលមកដល់គេសង្កេតឃើញប្រជាពលរដ្ឋខ្មែរដែលធ្វើការនៅប្រទេសថៃ បានសំរុកចូលមកស្រុកកំណើតវិញយ៉ាងច្រើនក្នុងមួយថ្ងៃមួយថ្ងៃរាប់រយនាក់ តាមជ្រោះអន្តរជាតិអូស្ម័តក្នុងសង្កាត់អូស្ម័តក្រុងសំរោងខេត្តឧដ ोम មានជ័យមន្ត្រីនគរបាលអន្តោប្រវេសន៍ជ្របព្រំដែនអន្តរជាតិអូស្ម័តបានថ្លែងឲ្យដឹងនៅព្រឹកថ្ងៃទី7ខែមេសាឆ្នាំ2023ថាចាប់តាំងពីដើមខែមេសាឆ្នាំ2023មកពលករបានធ្វើកាយចំណែកស្រុកពីប្រទេសថៃឆ្លងដែនមកស្រុកវិញមួយថ្ងៃមួយថ្ងៃមានចំនួនរាប់រយនាក់លោកថាកាតាដបានពររត់ឆ្លងដែនត្រឡប់ចូលប្រទេសវិញយ៉ាងច្រើន នេះគឺដើម្បីមកលេងស្រុកកំណើតជួបជុំក្រុមគ្រួសារសេចញាតក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្របិយនៃចិត្តខ្មែរដែលខិតចិត្តមកដល់ញាប៉េះដល់ใกล้ខាងមុខនេះលោកបានថ្លែងបន្តថាកន្លងមកជារៀងរាល់ឆ្នាំឲ្យតែຈັດដល់ពិធីបុណ្យចូលឆ្នាំថ្មីភៀចច្រើនប្រជាប្រដ្ឋដែលធ្វើការចំណាក់ស្រុកមកពីប្រទេសថៃនោះតែងតែសម្រ وق ធ្វើដំណើរឆ្លងដែនមកស្រុកកំណើតរបស់ខ្លួនមានចំនួនច្រើនលើពីថ្ងៃធម្មតាជាមួយគ្នានេះគឺ ការងារដែលជាជើងប្រចាំការនៃច្រកទ្វារព្រំដែនតាំងតែជួយសម្រាប់សម្រួលរពាញ់ហេណិកនីនារបស់ពលគាត់ធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់ធ្វើដំណើរឆ្លងទៅស្រុកកំណត់របស់ខ្លួនវិញប្រកបដោយសុខសវត្ថិភាព